រួចហើយបងប្អូនអ្នកមុតកាចានិយាយទៅគឺគឺឆ្នាញ់ហ្មងសតកាចាហាក់បើបានដែរចាយ៉ាងបាត់ថែមតាតឹមសអីតិច បងប្អូនទាំងអស់គ្នាចាថ្ងៃនេះនឹងខ្ញុំមកបង្ហាញបងប្អូនអំពីរបៀបធ្វើចាទឹកបរហុកបែបថៃសម្រាប់យើងញ៉ាំព្រាសម្រាប់បុកល្ហុងអីហ្នឹងបងប្អូនចាហើយនេះគឺជាគ្រឿងផ្សំរបស់យើងដែលយើងត្រូវធ្វើទឹកបរហុកហ្នឹងចាមានស្ករត្នោតនេះនឹងខ្ញុំដាក់កន្លះក িলো បងប្អូនចានឹងខ្ញុំធ្វើឲ្យឆ្ងាញ់ហើយហ្មងបើចាំយើងនៅពេលដែលយើងញ៉ាំឬក៏ព្រាយើងត្រូវថែមទៀតយើងមិនបាច់ចាំដាក់ទៀតទេណាចាយើងធ្វើឲ្យឆ្ងាញ់ហើយម្ដងហ្មងណាបងប្អូនចានេះចាស្ករនេះខ្ញុំដាក់កន្លះក িলো ចាស់អំពលຕົ້ມនេះខ្ញុំដាក់300 g អំពលຕົ້ມនេះយើងបន្លែក្របចេញចាស់យើងដាក់300 g មកចាស់បဟកនេះបងប្អូនចង់ច្រាមកបានឬក៏យើងដាក់ទាំងមូលកបានដែរនៅពេលដែលយើងដាក់ដាក់ទៅលើភ្លើងទៅគឺវារួយអស់ហើយចាស់បဟកនេះខ្ញុំដាក់300 g បងប្អូនចាស់ម្នាស់បន្លែចាស់ម្នាស់ហើយត្រៃមួយដបចាស់កពីនេះមកកាវចាស់កុំឲ្យបងប្អូនប្របាក់វល់ចាស់ មានទឹកក្តាមចាទឹកក្តាមនេះបើបងប្អូនមានដាក់ណាបើអត់មានមិនបាច់ដាក់ក៏បានដែរចាចម្ពោះទឹកក្តាមហ្នឹងណាចាហើយទឹកនេះខ្ញុំដាក់មីលីលីត្រណាបងប្អូនចា1500មីលីលីត្រចាអូខេឥឡូវនេះដបគឺយើងចាប់ដើមចាដាក់ឆ្នាំងមកចាយើងដាក់ក្រឹមស้มចូលនៅក្នុងហ្នឹងតែមួយអស់ហើយម្ដងណាបងប្អូនចាឥឡូវនេះខ្ញុំដាក់អំបិលទុំជូល ចាប្រហប់ប្រហប់នេះបងប្អូនចង់ច្រាមឲ្យកបានឬក៏មិនបាច់ច្រាមក៏បានដែរចាយើងដាក់ចូលមកបងប្អូនយកប្រហប់អីមកធ្វើក៏បានដែរណាចាចាទឹកក្តាមទឹកក្តាមនេះបើបងប្អូនមានបើមានដាក់បើអត់មានមិនបាច់ដាក់ក៏បានដែរចាទឹកក្តាមនេះយើងខ្ញុំដាក់ឲ្យពីសុភាយបងប្អូនចាចាកុពីកុពីនេះយើងដាក់មកកែវហ្នឹងមកកុំអោយបងប្អូនប្របាវល់ចា និងខ្ញុំដាក់ឲ្យឆ្ងាញ់ហើយហ្មងបងប្អូនបើចាំនៅពេលដែលយើងធ្វើញ៉ាំព្រ្លីយឹងថែមទៀតនិយាយទៅបើសិនជាបងប្អូនចង់ដាក់ទៀតក៏បានដែរចាសំខាន់លើរសជាតិដែលយើងចង់ដាក់ឯចាចាបន្តិចមកយើងដាក់ស្ករចូលមក តែពីវីដេអូមុនយើងខ្ញុំដាក់ជាមួយនឹងចាស់ទឹកផ្ទឹមជ្រូកចាស់បើផ្ទឹមជ្រូកហ្នឹងបងប្អូនចង់ដាក់ក្បាលអត់ក្បាលដែរចាស់សំខាន់លឺយើងមានអត់បើយើងមានយើងដាក់បើអត់មានមិនចាក់ក្បាលណាចាស់ទឹកផ្ទឹមជ្រូកហ្នឹងហើយទឹកដាមនេះគាត់អញ្ចឹងដែរបើបងប្អូនមានដាក់បើអត់មានមិនចាក់ក្បាលដែរចាស់ឲ្យទឹកត្រីមកតបគឺយើងចាក់ចូលជាមួយគ្នាតែម្ដង ចាស់បន្តមកយើងចិត្តម្នោដាក់មកនលកាមិនបាច់ដាក់ណាបងប្អូនវាពីព្រោះថាវាអត់រលួយទេយើងដាក់តែខាងខាងរានហើយនលកានេះយើងមិនបាច់ដាក់ទេចាស់ចាស់បន្តមកយើងកោមកចាស់រួចឆៃយើងចាក់ទឹកដាក់ទឹកនេះខ្ញុំដាក់ម្លិះកាបងប្អូន1500មីលីលីត្រចាស់ តោះមកយើងគោមកហើយយើងធ្វើទឹកប្រហុកហ្នឹងគឺយើងងាស់រយៈពេល1ម៉ោងទៅ1ម៉ោងកន្លះបងប្អូននិយាយទៅគឺងាស់ឲ្យចូលជាតិគ្នាឲ្យឆ្ងាញ់ហ្មងចានៅពេលដែលនេះខ្ញុំធ្វើទឹកប្រហុកហើយចាំនេះខ្ញុំបកលហុងឲ្យបងប្អូនមើលចាថាតើរសជាតិវាឆ្ងាញ់យ៉ាងណាចាយើងសកាត់វាឲ្យវាបែកអស់មក hay ប្រហុកបងប្អូនបាញ់ច្រាំក៏បានដែរចា៎នៅពេលដែលយើងដាក់ចូលនៅក្នុងហ្នឹងនៅពេលដែលវាពុះទៅគឺលួយអស់ហើយបងប្អូនបាញ់ច្រាំក៏បានដែរណាចាចំពោះប្រហុកចាបងប្អូនឃើញទឹកហ្អេចានៅពេលដែលនឹងអត់ទាន់ចូលជាតិសពគ្នាអស់គឺចាញ់ពណ៌ហ្នឹងចាចាអូខេអដែលនេះយើងចាប់ដើមយកទឹកប្រហុកហ្នឹងទៅងាស់ហើយយើងងាស់ហ្នឹងគឺយើងអត់នៅអត់ធ្វើនៅក្នុងផ្ទះទេបងប្អូនដល់ sa វាមានក្លិនស្អុយអញ្ចឹងយើងដាក់នៅក្រៅផ្ទះចា ចាយើងលើកដាក់មកតោះមកនឹងខ្ញុំបើកភ្លើងចាបងប្អូនមើលទឹកឲ្យល្អមែនតាចាអូខេឥឡូវយើងរងចាំឲ្យទឹកពុះសិនណាចាចាទៅពេលបងប្អូនមងទឹកប្រហុកហ្នឹងយើងកុំបើកភ្លើងខ្លាំងខ្លាំងពេកបងប្អូននិយាយទៅយើងបើកភ្លើងតិចតិចណា ចានបីឲ្យវាចូលជាតិនិយាយទៅគឺរសជាតិគឺឆ្ងាញ់ហ្មងអីបងប្អូនមើលបើសិនជាយើងរំងាស់មួយម៉ោងហ្នឹងវាល្មមបានយើងយើងដាក់តែមួយម៉ោងបានហើយបើសិនជាអត់ផ្រិញទេយើងមិនចាំមងឲ្យរិញទេនិយាយទេមងឲ្យចូលជាតិហ្មងចាបងប្អូនមើលទៅចាតែបងប្អូនឃើញទឹកប្រហុកនេះល្អមែនទែនចាឈ្ងុយហ្មងហើយទឹកលឺលឿងលឿងនេះគឺទឹកដាមនេះណាចា ត្រាមនឹងខ្ញុំពង្រាស់ដែរមានវីដេអូដែរបងប្អូនចង់ធ្វើអីអាចមើលវីដេអូនឹងបានចា៎នេះទឹកល្អមែនតើចាអូខេឥឡូវនេះទឹកប្រហុករបស់យើងនឹងខ្ញុំពង្រាស់ហ្នឹងប្រម៉ោងណាបងប្អូនចាចាល្អមែនតើឥឡូវនេះយើងគ្លុកមួយសិនបងប្អូនចានេះមានទាំងជូរមានទាំងប៉្អែមានទាំងនិយាយទៅមាន plans ប្រហុកទៀតចា ឮឆ្ងាញ់បងប្អូនដែលចង់បន្ថែមគ្រឿងទៀតនេះណាចាឡើយនេះបានហើយគឺយើងអាចយកទៅច្រោះតែយើងច្រោះចេញណាចានេះអសម្រាប់យើងច្រោះណាដល់ឡើយយើងមកបើយើងចាក់វាអាចនឹងវាអញ្ចឹងយើងត្រូវដួសដាក់ទៅយ៉ាងដើម្បីវាហូរទៅក្រៅ កាន់នេះល្អមែនទែនចាំបន្តមកយើងចាក់កាក់នេះចេញណាយើងអត់យកទេ ចាឥឡូវនេះទឹកបរហកបដែលនេះខ្ញុំច្រោះមិញហ្នឹងបងប្អូនចាឥឡូវនេះគឺរួចហើយបងប្អូនអ្នកមកទឹកចានិយាយទៅគឺគឺឆ្ងាញ់ហ្មងទឹកចាមើលនឹងខ្ញុំបងប្អូននិយាយទៅមានជាតិជូរហើយស្រាច់ចាមានជាតិផ្អែមមានជាតិក្លិនបរហកកពិទឹកក្តានប្រៃគឺនៅនឹងហ្នឹងទាំងអស់ទៅបងប្អូនអញ្ចឹងបងប្អូនប្រចាំប៉ែមគ្រឿងអីទៀតទេតែបើសិនជាបងប្អូនខ្លះគាត់ចូលចិត្តរសជាតិអីខ្លាំងជាងហ្នឹងយើងអាចបន្ថែមតិចតិចណាតែមានជាតិជូរអីស្រាប់នៅនឹងហ្នឹងអស់ ហើយឥឡូវនេះខ្ញុំមកចានេះបុកលហុងប៉ុន្តែបុកលហុងនេះនេះខ្ញុំអត់ប្រាប់ត្បាល់ទេយើងលាយនឹងចាដែកហ្មងចាមានត្រៃគួមានបិញប៉ោះធំហើយនឹងទូចហើយនេះគឺលហុងចានេះខ្ញុំឈួលរួចហើយ ចាននេះមានម្ទេស្រស់ម្ទេក្រៀមហើយនឹងខ្តឹមសក៏យើងបានបករួចណាបងប្អូនចា៎តែចាននេះមានបកាមានមឹកមានដៃមឹកចានិយាយទៅមាន3 4ប្រភេទទេចាមានមឹកកបចាគឺយើងយកទៅស្ងោស្រស់ឲ្យឆ្អិនណាចាអូខេឥឡូវនេះយើងចាប់ផ្ដើមធ្វើណាបងប្អូនចាចាឥឡូវនេះយើងដួងទឹកប្រហុកដាក់មកចា អស្ចារ្យបងប្អូនឥឡូវយើងចាប់ប្រើប្រាស់ដាក់គ្រឿងទាំងអស់នេះចូលសិនណាចាស់រួចហើយយើងលាយយកមកហើយយើងចាក់ចូលមកតែនេះគ្រឿងសម្បត្តិយើងចាំដាក់ទៅក្នុងបាយណាយយ៉ាងខលលើបងប្អូនចូលចាក់ចានេះមកទេឥឡូវនេះយើងលូសទៅប្រហុកដាក់សិនណាបងប្អូនចាហើយតំណមែនតើបងប្អូនឥឡូវនេះខ្ញុំដាក់ពីរវេចាទឹកប្រហុកហ្នឹងចាបន្ទាប់មកយើងដាក់ប្រទេសដាក់ត្រឹមស្លវិញបុកហ្នឹងចា ចารย์រួចហើយយើងលាយមកបងប្អូនអើយនេះញ៉ៃពីក្លិនឆ្ងាញ់ហ្មងញ៉ៃទៅបងប្អូនបាក់ចាំបន្ថែមគ្រឿងអីណោមប្របាក់ញ៉ៃញ៉ៃចាយើងធ្វើម្ដងគឺហើយហ្មងហើយទឹកប្រហុកនេះគឺទុកអត់ចេះខូចទេបងប្អូនដោយសារទឹកប្រហុកមុនហ្នឹងនេះខ្ញុំធួរញ៉ាំអស់ទៅចាអញ្ចឹងនេះខ្ញុំត្រូវធ្វើធ្វើទុកទីទេចាយើងធ្វើទុករហូតតែនេះបងប្អូនមើលបងប្អូនចាយើងលាយអស្ចារមកបើស្ទើរយើងអាចតបន្ថែមណាបងប្អូនចាចានេះ បងប្អូនចង់យកតញ្ញោមឬក៏យកតាភលានិយាយទៅគឺបានប្រភេទបងប្អូនទឹកប្រហុកហ្នឹងចង់ញ៉ាំជាមួយនឹងសាច់ឆាំងក៏បានដែរចាយើងបន្ថែមតាដំសអីតិចតូចមកនិយាយទៅគឺចលក់ជាមួយអីឆ្ងាញ់ងងទឹកប្រហុកហ្នឹងណាបងប្អូនចានេះអូខេឥឡូវនេះរួចរាល់ហើយបងប្អូនចាឥឡូវនេះខ្ញុំព្លក់មើលសិនចាបើខ្វះខាតអីចាំយើងបន្ថែមទឹកប្រហុកទៀតប៉ុន្តែដឹងតែឆ្ងាញ់ហើយបងប្អូនណា បងប្អូនណាចូលចិត្តជួយអីយើងអាចកថាមរួចស្មាតិចណាប៉ុន្តែសម្រាប់ញៀងខ្ញុំគឺងាញ់ហ្មងបងប្អូនចារសជាតិខប់ ហើយញ៉ាបងប្អូនចាអូខេឥឡូវរួចរាល់ហើយចាចាដល់យើងចាក់រចាងមកចាឆ្ងាញ់មែនតើបងប្អូនពេលនេះខ្ញុំថាឲ្យបងប្អូនថាចេះប្រៀបបងប្អូនថាចេះរឆ្ងាញ់ហ្នឹងគឺឆ្ងាញ់មែនចាហើយបើសិនជាបងប្អូនជួយចិត្តជួងខ្លាំងអីគឺអាចបន្ថែមដូចឆ្មាមកចំណិតពីចំណិតទៀតណាចាឆ្ងាញ់មែនតើបងប្អូន ចាបងប្អូនមកមាញ៉ាមកញុំចាឆ្ងាញ់រស់ជាតិខប់ខប់សេរីតែម្ដងចាហើយលោកហងយើងមិនចាំបកកបបានដែរយើងឈោះហើយបងប្អូនធ្វើដោយញឹមខ្ញុំចឹងហ្នឹងណាចាចារស់ជាតិឆ្ងាញ់ណាបងប្អូន បងប្អូនអាចយកតញ្ញាំជាមួយនឹងបច្ចុកក៏បានដែរចា៎នឹងបច្ចុកយើងតែងមកយើងអាចចាក់មកបើកភ្លាមបើយើងច្រอดដល់ដកយកនឹងបច្ចុកមកញ៉ាំភ្លាមៗហ្មងបងប្អូនហើយដូចនេះខ្ញុំបានប្រាប់បងប្អូនអញ្ចឹងក្តាមបើមានដាក់បើអត់មានបាច់ដាក់ក៏បានដែរទឹកក្តាមហ្នឹងក៏នេះខ្ញុំមានវីដេអូដែរណាបងប្អូនចា៎បើបងប្អូនចង់ធ្វើអាចមើលតាមរបៀបធ្វើបានរបៀបធ្វើទឹកក្តាម បងប្អូនបើចង់បានប៉្អែមខ្លាំងអីយើងអាចប៉្អែមស្ករបន្តិចចង់ជួយយើងអាចបន្ថែមគួរឆ្មាតិចណាចា៎រសជាតិឆ្ងាញ់ហ្មងបងប្អូនចា៎ហើយនេះខ្ញុំអរគុណដល់បងប្អូនដែលបានតាមដានទស្សនាវីដេអូរបស់នេះខ្ញុំចា៎ជម្រាបលាបាយបាយ